សាសនិកជនជាទីមេត្រីអង្គភាពព័ត៌មាន Fresno សូមជួបនូវចំណេះដឹងទូទៅមួយដែលនាយីអម្ប៊ីចិនមានឋាននីវេរីអកេសិនីធំជាងគេបំផុតនៅលើពិភពលោកដែលស្ថិតនៅទន្លេវែងជាងគេបំផុតនៅអាស៊ីតាស្ថាននីវេរីអកេសិនីដែលធំជាងគេបំផុតនៅលើពិភពលោករបស់ចិនមួយនេះមានឈ្មោះអ្វីនិងមានភាពអស្ចារ្យអ្វីខ្លះសូមអរលោកអ្នកនាងតាមដានទេសនាក្នុងសំឡេងសម្បត្តិដោយតទៅ ធម្មពលវីរីអាកិសនីបានក្លាយជាប្រពភធម្មពលដែលអាចកាត់ដងវិញបានដោយសារសំខាន់មួយដែលអាចជួយកាត់បន្ធយការបំភេអ៊ូស្មាន់កាប៊ុលព្រមទាំងការរំពឹងផ្នែកលើអន្តនៈហ្វូស៊ីលបើប្រៀបធៀបទៅនឹងប្រពភធម្មពលដែលកាត់ឡើងវិញដតីទៀតយើងអាចនិយាយថាធម្មពលវីរីអាកិសនីគឺជាប្រពភធម្មពលដែលគួរឲ្យទុកចិត្តបានខ្ពស់ដោយសារការផលិតធម្មពលចេញពីប្រពភនេះมันសូវមានការប្រែប្រួលច្រើននោះទេ តាំងពីសម័យបុរាណមកធម្មពលវីរីអកិសនីត្រូវបានគេប្រើប្រាស់សម្រាប់ប្រព័ន្ធធារាសាសនិងសម្រាប់ដំណើរការឧបករណ៍ជាច្រានប្រភិដ្ឋនាចុងសតវត្សទី19វាបានក្លាយជាជំរើសប្រពុទ្ធធម្មពលដែលកើតឡើងវិញដល់ប្រសាទមួយទូការសង្សងស្ថានីយវីរីអកិសនីថ្លៃពិតមិនជាទូទៅថ្លៃចំណាយសម្រាប់ប្រតិបត្តិការរបស់ស្ថានីយវីរីអកិសនីគឺមិនសូវខ្ពស់ឡើយត្បិតពួកវាមិនចាំបាច់ត្រូវប្រើប្រាស់ឥន្ធនៈដោយតែនឹងស្ថានីយធម្មពលកម្ដៅ ឬស្ថានីយធម្មពលនុយក្លែអនុល័យបច្ចុប្បន្នវិរិយាកិសនីគឺជាប្រភពធម្មពលអាចកើតឡើងវិញដែលកំពុងមានការប្រើប្រាស់យ៉ាងទូលំទូលាយបំផុតមួយដោយវាបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការផ្គត់ផ្គង់ធម្មពលនៅពីពេញពិភពលោកកាលពីឆ្នាំ2012ទំនប់ចរឡង3នៅក្នុងប្រតិជនបានជាប់ចំណាត់ថ្នាក់លេខ1ក្នុងនាមជាទំនប់វិរិយាកិសនីធំបំផុតចំនួនស្ថានីយធម្មពលវិរិយាកិសនីអាឡៃពូដែលនៅព្រមប្រទល់ ប្រទេសប្រេស៊ីលនិងបារ៉ាហ្គៃទំនប់ជ្រលង3នេះមានទីតាំងស្ថិតនៅក្នុងទីក្រុងអ៊ីឆាងនៃខេត្តហ៊ុប៉ៃភីកណ្ដាលប្រទេសចិននៅតំបន់ជ្រលង3លើដងទន្លេយ៉ាងសេដែលជាទន្លេវែងបំផុតនៅអាស៊ីវាមានសមត្ថភាពអាចផលិតថាមពលអគ្គិសនីបានរហូតដល់ទៅ22500មេហ្គាវ៉ាត់ស្ថានីយ៍ពលិអគ្គិសនីនេះត្រូវបានចាប់ផ្ដើមសាងសង់ឡើងកាលពីឆ្នាំ1993ហើយរួចរាល់ជាស្ថាប័ននៅឆ្នាំ2012 ជាមួយថ ਾਬ ីការប្រមាណជាង203,000លៀនយិនវាមានម៉ាស៊ីនផលិតអគ្គិសនីដែលមានថាមពលទំហំ700មេហ្គាវ៉ាត់ចំនួន32គ្រឿងនិងម៉ាស៊ីនដែលមានថាមពលត្រឹម50មេហ្គាវ៉ាត់ចំនួន2គ្រឿងការដំណើរការម៉ាស៊ីនទាំងនេះបានចាប់ផ្តើមនៅឆ្នាំ2003និងបញ្ចប់នៅឆ្នាំ2012គោជំរាបថាទំនិញឆ្លងឡង3បង្កើតបានជាអង្គស្តុកទឹកដែលមានទំហំប្រមាណជា1045គីឡូម៉ែត្រក្រឡាជាមួយថាមពលដែលអាចផលិតបានក្នុងមួយឆ្នាំ ដល់ទៅ85មានមេហ្គាវ៉ាត់ម៉ោងស្ថានីយ៍វារីអាកាសនីដល់ធំនេះគុតកងធម្មពលឲ្យខេតសរុបចំនួន9និងទីក្រុងចំនួន2នៅប្រទេសចិនរួមមានទាំងទីក្រុងសិង្ហៃផងដែរ